ខ្លួនមុខសញ្ញាជួញដូរគ្រឿងញៀនដ៏សកម្មនៅក្នុងស្រុកគៀនស្វាយសមត្ថកិច្ចប៉ោះរដ្ឋបាលឃុំកំពង់ស្វាយកាលពីរសៀលថ្ងៃទី18ខែតុលាម្សិលមិញបានឃាត់ខ្លួនជនសង្ស័យដែលជាមុខសញ្ញាសកម្មខាងចែកចាយគ្រឿងញៀននិងតាមដែលការបង្គាប់ឲ្យឃាត់ខ្លួនលោកម៉ែនសផលនាយរងប៉ោះរដ្ឋបាលឃុំកំពង់ស្វាយបានឲ្យដឹងថាជនសង្ស័យមានឈ្មោះសំគៀភេទប្រុសអាយុ37ឆ្នាំត្រូវបានឃាត់ខ្លួននៅចំណុចភូមិព្រែកដងឃុំកំពង់ស្វាយស្រុកគៀនស្វាយលោកបន្តថាការឃាត់ខ្លួនជនសង្ស័យគឺយោងតាមដីកាលេខ49 4ដល់កបចដោយចេញដោយចៅក្រមស៊ើបសួរ6វ៉ាន់ធីដានៃសាលាដំបងខេត្តកណ្ដាលពីបទជួញដូរគ្រឿងញៀននៅចំណុចភូមិខុំកាត់ហេតុកាលពីថ្ងៃទី27ខែមេសាឆ្នាំ2015ក្រោយការឃាត់ខ្លួនជនសង្ស័យត្រូវបានសមត្ថកិច្ចបញ្ជូនខ្លួនទៅអធិការដ្ឋាននគរបាលនៃស្រុកគៀនស្វាយផងដែរ